ពូតឹងណាស់បត់នេះស្មោះប៉ុណ្ណឹងមិនល្មមតែបេក្ខជន2រូបនេះច្រៀងបានយ៉ាងល្អរហូតទទួលការចាប់អារម្មណ៍និងសរសើរពីគណៈកម្មការទាំង4តែម្ដងបាទយើងឃើញថាក្រុម H2B បាទគាត់ពីរនាក់បរិសុទ្ធទាំងពីរនេះបាទពុតជាច្រៀងបានទៅយ៉ាងរលូនតែម្ដងបត់នឹងគឺតឹងណាស់បាទគឺបត់ស្មោះប៉ុណ្ណឹងមិនល្មមគឺមិនមែនជាបត់ដែលបកស្រាយងាយៗទៅបានទេបាទប៉ុន្តែបេក្ខជន2រូបនេះអាចបកស្រាយទៅបានតែថាក្រុម H2B បាទអត់ដូចយើងដឹងហើយថាកម្មវិធីលំដាប់ពិភពលោក Effector Cambodia បានចាប់ដើមធ្វើការចាក់ផ្សាយចូលមកដល់សប្តាហ៍ទី4ហើយវគ្គចាច់ Reason នៅវេលាម៉ោង8យប់នៅថ្ងៃទី28ខែកក្កដានេះនៅលើកញ្ចក់ទូរទស្សន៍ Hong Mi HD TV យើងឃើញថាកម្មវិធីនេះផងដែរគឺមានបេក្ខជនបេក្ខនារីបានចូលរួមប្រកួតប្រជែងគ្នាជាច្រើនដែលមកពីបណ្ដាខេត្តក៏ដូចជារាជធានីភ្នំពេញផងដែរបាទក្រោយពីការជ្រើសរើសដោយផ្ចិតផ្ចង់ពីគណៈកម្មការដ៏ល្បីល្បាញទាំង4រូបនោះដូចមានលោកខេមរៈស្រីមុនលោកនោះបញ្ញរិទ្ធអ្នកនាងអប់សកុនកញ្ញានិងកញ្ញាសុកសៃឡាលីនដែលសុទ្ធសឹងតែជាតារាចម្រៀងជួរមុខនិងមានទឹកដមសម្លេងពីរោះថែមទាំងល្បីល្បាញជាច្រើនឆ្នាំមកហើយដែរដូច្នេះយើងងាកមកចាប់អារម្មណ៍ទៅលើបេក្ខជនជាក្រុមឈ្មោះថា H2B បានបកស្រាយនៅបទចម្រៀងមួយបទដែលមានចំណងជើងថាស្មោះប៉ុណ្ណឹងមិនល្មមជាម្ចាស់ដើមរបស់លោកព្រីសវ័នបងនេះផងដែរជាបទមួយដ៏តឹងក៏ប៉ុន្តែយើងឃើញថាក្រុមនេះគឺមានការសហការគ្នាជាក្រុមបានល្អមែនទែនដោយបញ្ចេញនៅទឹកដមយ៉ាងពិរោះគ្មានជាឧបសគ្គនោះទេចំពោះបទមួយនេះបាទជាពិសេសទទួលបានការចាប់អារម្មណ៍និងការកោតសរសើរពីគណៈកម្មការទាំង4ដល់បាទទាំង4តែម្ដងដោយចេះលើកយកស្ទីលដែលជារបស់ខ្លួនបាទដែលជាខ្លួនឯងមកបកស្រាយដោយមិនព្យាយាមធ្វើតាមម្ចាស់ដើមនោះឡើយបាទពិតជាចំណុចល្អមែនទែនសម្រាប់ក្រុម H2B ហើយយើងឃើញថាក្រុម H2B នេះគឺទទួលបានការគ្រប់គ្រងខ្លាំងដែរពីគណៈកម្មការក៏ដូចជាទស្សនិកជនដែលគាត់បានទស្សនានៅក្នុងទូរទស្សន៍ HD បាទទូរទស្សន៍ហ្មង HD TV ផងដែរពីព្រោះថាចម្រៀងនេះគឺបើយើងនិយាយថាដកបកស្រាយបើសិនជាមនុស្សយើងធម្មតាណាអ្នកតារាចម្រៀងមនមលមោមមកស្រាប់ចេញទីបាទដោយសារតែបទនេះតឹងមិនមែនជាបទមួយដែលបកស្រាយដោយងាយងាយនោះទេបាទគឺយើងដឹងហើយបទរបស់លោកព្រះស្វាត់មួយមួយគឺតឹងមែនទែនប៉ុន្តែយើងសុំសរសើរបាទសុំសរសើរទៅដល់ក្រុម HV បានបកស្រាយយ៉ាងរលូនថែមទាំងទទួលបានការកោតសរសើរពីគណៈកម្មការទាំង4ថែមទៀតផងបាទយើងខ្ញុំក៏សូមបញ្ចប់តកតងទៅនឹងព័ត៌មានទៅលើក្រុម H2B នេះតែម្ដងបងចឹងដើម្បីបន្តបាននៅបាទបេក្ខជនផ្សេងៗទៀតដែលខ្ញុំលើកយកមកបង្ហាញជូនសូមជួយចុច like ជា share និងចុច subscribe លើ channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា